លោកស្រីអ្នកនាងកញ្ញាអរគុណភក្តីភាពរបស់លោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយសុនមេសាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងអ្នកវិភាគកឹមសុខនៅថ្ងៃច័ន្ទនេះលោកសំរងស៊ីថាសតិសម្បញ្ញៈផ្ទាល់ខ្លួននិងប្រយោជន៍គណៈបកបានតម្រូវឲ្យលោកលាចុះពីប្រធានគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណថាលោកកឹមសុខាក្លាយជាប្រធានស្ដីទីចាប់ពីពេលនេះរហូតដល់ពេលកណ្ដាលឆ្នាំ2018ក៏ជាបទថាប្រជាពលរដ្ឋប្រមាណជាង7លាន8សែននាក់នឹងមានសិទ្ធិបោះឆ្នោតនាពេលខាងមុខអាមេរិកប្រឆាំងមិនឲ្យជនជាតិប៉ាឡេស្ទីនធ្វើជាប្រេសិតរបស់អង្គការសហប្រជាជាតិលោកអេឌូហ្គានថាទួរគីបន្តយុទ្ធនាការគំទេចពួកជីហាតនៃអង្គការរដ្ឋអ៊ីស្លាមនៅស៊េរីតែគ្មានបំណងកាន់កាប់ស៊េរីទេ RFIនៅថ្ងៃនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមរយៈមេធាវីរបស់ខ្លួននឹងដាក់ពាក្យប្តឹងលោកកឹមសុខអ្នកវិភាគសម្ដីឆៅទៅកាន់តុលាការសាលាដំបងរាជធានីភ្នំពេញជាបណ្ដឹងដែលលោកនាយករដ្ឋមន្ត្រីបានអាងថាអ្នកវិភាគរំនេះមានចេតនាចោទថាគណៈបកប្រជាជនកម្ពុជាគឺជាអ្នកនៅពីក្រោយឃាតកម្មលោកបណ្ឌិតកែមលីនេះបើតាមការបញ្ជាក់ពីមេធាវីលោកគីតេគួររំលឹកផងដែរថាក្រៅពីលោកកឹមសុខគឺមានលោកស្រីថាឡានីដែលជាសមាជិកប្រសិទ្ធភាពគណៈបកសំរងស៊ីក៏ត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងដោយទារសំណងជំងឺចិត្ត100រៀលនៅក្នុងសំណុំរឿងនេះផងដែរលោកស្រីថាឡានីត្រូវបានចោទប្រកាន់ពីបទបរិហាគេជាសាធារណៈនិងបទញុះញង់ឲ្យប្រព្រឹត្តអំពើបង្កការវឹកវរដល់សន្តិសុខសង្គមប្រព្រឹត្តនៅភូមិបតាប៉ាងឃុំបាតាងស្រុកលំផាត់ខេត្តរតនគិរីកាលពីថ្ងៃទី29ខែកក្កដា2016លោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលលោកសំរងស៊ីដែលជាអតីតប្រធានគណៈបកសង្គ្រោះជាតិបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិ AFE នៅក្នុងកិច្ចសម្ភាសន៍ថាលោកបានសម្រេចចាក់ចេញពីគណៈបកសង្គ្រោះជាតិគឺដោយផ្អែកទៅលើសតិសម្បញ្ញៈផ្ទាល់ខ្លួននិងដើម្បីប្រយោជន៍គណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានបន្ថែមទៀតថាការសម្រេចចិត្តរបស់លោកគឺគ្មានការទទួលសម្ពាធពីខាងណាទាំងអស់និងថាលោកនឹងនៅតែបន្តធ្វើអ្វីគ្រប់យ៉ាងទាំងអស់ដើម្បីជួយគណៈបកសង្គ្រោះជាតិឲ្យទទួលបានជោគជ័យនៅក្នុងការបោះឆ្នោតខាងមុខបន្ថែមពីនេះលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានអះអាងថាការសម្រេចលាលែងពីលោកសំរងស៊ីនេះគឺធ្វើតាមកលៈទេសៈដែលតម្រូវឲ្យធ្វើយ៉ាងដូចនេះក្រៅពីគូបញ្ជាក់ថាការលះបង់នេះគឺជាប្រវត្តិសាស្ត្រនិងជាគំរូល្អសម្រាប់អ្នកនយោបាយគ្រប់ជំនាន់មន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងរូបនេះបានបញ្ជាក់ទៀតថាលោកសំរងស៊ីនឹងលែងមានសិទ្ធិសម្រេចអ្វីៗទាំងអស់នៅក្នុងបកហើយគាត់នឹងក្លាយទៅជាពលរដ្ឋសាមញ្ញក៏ប៉ុន្តែនឹងមានសិទ្ធិសេរីភាពច្រើននៅក្នុងការបញ្ចេញមតិនិងផ្ដល់យោបល់សម្រាប់បកផងដែរតទៅនេះសូមស្ដាប់ប្រសាសន៍លោកយឹមសវណ្ណថ្មីដែលគាត់មើលឃើញថាវាប៉ះពាល់វានឹងប៉ះពាល់ទៅដល់គណៈបកវាធ្វើឲ្យគណៈបករលាយឬចាំដូច្នេះហើយបានជាដំណោះស្រាយចុងក្រោយរបស់គាត់គឺថាគាត់ត្រូវតែលះបង់តួនាទីតំណែងរបស់គាត់ជាប្រធានគណៈបកដែលគ្មានអ្នកណានឹកស្មានដល់ហើយគាត់ទៅធ្វើជាប្រជាពលរដ្ឋសាមញ្ញដើម្បីបើកផ្លូវណាកុំឲ្យគណៈបកកាន់អំណាចនឹងគេរកលេសដើម្បីធ្វើបាបគណៈបកសង្គ្រោះជាតិតទៅទៀតមនុស្សគ្មានជំរើសណាជាជំរើសមុនឬគេជាជំរើសក្រោយទេយើងធ្វើអ្វីទៅតាមកលៈទេសៈបើកលៈទេសៈតម្រូវឲ្យគឺត្រូវជ្រើសរើសយកផ្លូវហ្នឹងគឺលោកធានសំស៊ីត្រូវតែជ្រើសរើសយកផ្លូវហ្នឹងភ្លាមហើយឯកឧត្តមនៅក្នុងកិច្ចប្រជុំរបស់គណៈកម្មាធិការចិនត្រៃមិញហ្នឹងរយៈពេលជាង1ម៉ោងកន្លះតើតាមរយៈ video conference តើឯកឧត្តមប្រធានប្រកាសដែរទេពីការបញ្ចប់ជីវិតនយោបាយរបស់គាត់ឬក៏នៅតែមានការបន្តនៅថ្ងៃណាមួយឡើងវិញបាទគាត់បានប្រកាសប្រាប់គណៈកម្មការនយោបាយគាត់បានចូលគណៈចន្ទ្រៃទេគាត់បានប្រកាសប្រាប់គណៈកម្មការនយោបាយហ្នឹងថាគាត់មិនមែនគាត់លេងជាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគាត់មិនជាសមាជិករបស់គណៈបកសង្គ្រោះជាតិតទៅទៀតទេគាត់ជាប្រជាពលរដ្ឋសាមញ្ញប្រជាពលរដ្ឋពេលខ្លះមានសិទ្ធិសេរីភាពច្រើនជាងដែលនៅក្នុងការបញ្ចេញមតិនៅក្នុងការផ្ដល់នយោបាយសូម្បីតែយើងដើរទៅជួបអ្នកដែលគេរស់ស៊ីសាមញ្ញធម្មតាក៏យើងអាចស្ដាប់មតិយោបល់របស់គេដែរដូច្នេះបើថាទេហាមឃាត់មិនឲ្យគាត់បញ្ចេញមតិយោបល់អានោះវាគាត់ជាប្រជាពលរដ្ឋសាមញ្ញគាត់មានសិទ្ធិនៅក្នុងការបញ្ចេញបាទយកមិនយកអានោះវាជារឿងរបស់យើងប៉ុន្តែពីមុនគាត់មានសិទ្ធិសម្រេចតែឥឡូវហ្នឹងគាត់មានសិទ្ធិគាត់ថាគាត់បញ្ចេញមតិដូចប្រជាពលរដ្ឋសាមញ្ញទេតាមខ្ញុំដឹងណា
តាមរយៈសន្និសីទសារព័ត៌មានរបស់ខ្លួននៅទីស្នាក់ការកណ្ដាលគណៈបក្សសង្គ្រោះជាតិបានឲ្យដឹងថាលោកកឹមសុខាដែលបច្ចុប្បន្នជាអនុប្រធានគណៈបក្សសង្គ្រោះជាតិនឹងក្លាយទៅជាប្រធានស្ដីទីចាប់ពីពេលនេះរហូតដល់ពេលកណ្ដាលឆ្នាំ2018ការចាត់តាំងនេះគឺធ្វើឡើងបន្ទាប់ពីគណៈកម្មាធិការនយោបាយនៃគណៈបក្សសង្គ្រោះជាតិបានទទួលស្គាល់លិខិតលាលែងរបស់លោកសំរងស៊ីជាផ្លូវការបកប្រឆាំងបានចាត់ទុកការលាលែងនេះគឺជាគំរូប្រវត្តិសាស្ត្រនិងជាគំរូសម្រាប់អ្នកនយោបាយគ្រប់ជំនាន់និងទៅចំនួនក្រោយផងដែរซึ่งភារៈរាយការណ៍ក្រោយពីកិច្ចប្រជុំគណៈកម្មាធិការនយោបាយរបស់គណៈបកបានបញ្ចប់លោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិបានថ្លែងក្នុងសន្និសីទកាសែតនៅស្នាក់ការកណ្ដាលរបស់គណៈបកថាគណៈកម្មាធិការនយោបាយយល់ព្រមទទួលយកជាផ្លូវការនៅពាក្យលាលែងចេញពីប្រធាននិងសមាជិកបករបស់លោកសំរងស៊ីលោកបានលើកឡើងថាពេលនេះលោកកឹមសុខានឹងក្លាយទៅជាប្រធានស្ដីទីរបស់គណៈបករហូតដល់មានការជ្រើសរើសប្រធានបកថ្មីលោកយឹមសវណ្ណបន្ថែមថាតាមលក្ខន្តិកៈគណៈបកនៅពេលដែលប្រធានគណៈបកលាលែងក្នុងរយៈពេលមួយតិចជាង18ខែគិតទៅដល់ថ្ងៃសមាជនៅថ្ងៃទី7ខែមេសាឆ្នាំ2018នោះអនុប្រធាននឹងក្លាយជាប្រធានស្ដីទីលោកបានឲ្យដឹងថានេះមិនមែនជាលើកទី1ទេដែលបករងការគៀបសង្កត់ពលគឺរយៈពេល10ឆ្នាំកន្លងមកហើយសម្រាប់គណៈបកសង្គ្រោះជាតិនេះមិនមែនជាឧបសគ្គទេហើយគណៈបកនឹងបន្តបេសកកម្មរបស់ខ្លួនតទៅទៀតលោកសំរងស៊ីបានបញ្ជាក់តាមរយៈវីដេអូ conference ពីប្រទេសបារាំងក្នុងពេលប្រជុំគណៈកម្មាធិការនយោបាយគណៈបកសង្គ្រោះជាតិថាការលាលែងពីតំណែងរបស់លោកនៅពេលនេះគឺធ្វើឡើងដើម្បីការពារគណៈបកសង្គ្រោះជាតិលោកបញ្ជាក់ថាបើលោកនៅតែធ្វើជាប្រធានហើយគណៈបកត្រូវគេរំលាយនោះនឹងធ្វើឲ្យខូចខាតប្រយោជន៍របស់គណៈបកនិងផលប្រយោជន៍ជាតិលោកកឹមសុខាបានសរសេរតាមបណ្ដាញសង្គម Facebook របស់លោកនៅថ្ងៃទី12ខែកុម្ភៈថាការសម្រេចចិត្តលាលែងពីប្រធាននិងសមាជិកគណៈបកសង្គ្រោះជាតិរបស់លោកសំរងស៊ីគឺជាការសម្រេចចិត្តប្រកបដោយកិត្តិយសដោយមានការពិគ្រោះយោបល់ជាមួយថ្នាក់ដឹកនាំគណៈបកដើម្បីផលប្រយោជន៍ជាតិនិងគណៈបកជាធំលោកសូចន្ទថាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយបានថ្លែងថាការលាលែងពីតំណែងប្រធានគណៈបករបស់លោកសំរងស៊ីនៅពេលនេះគឺជាយុទ្ធសាស្ត្រមួយដើម្បីស្ដារប្រជាប្រិយភាពរបស់លោកនិងគណៈបកលោកបន្ថែមថាទង្វើបែបនេះរបស់លោកសំរងស៊ីគឺដើម្បីបង្ហាញឲ្យឃើញថាគណៈបកកាន់អំណាចតាមយាយីគៀបសង្កត់គណៈបកប្រឆាំងមិនចង់ឲ្យលោកសំរងស៊ីធ្វើនយោបាយនៅក្នុងប្រទេសកម្ពុជាបានសូមបញ្ជាក់ថាកាលពីថ្ងៃទី11ខែកុម្ភៈលោកសំរងស៊ីបានប្រកាសនិងផ្សព្វផ្សាយលិខិតលាលែងពីតំណែងប្រធានគណៈបកសង្គ្រោះជាតិតាមបណ្ដាញសង្គម Facebook របស់លោកជាការលាលែងពីតំណែងមេបកប្រឆាំងបន្ទាប់ពីសមាជិកសភាមកពីគណៈបកប្រជាជនបានស្នើសភាធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយក្រោយពីការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថាអ្នកជាប់ទោសមិនអាចធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយបានទេហើយបើទោសធ្ងន់ធ្ងរនឹងអាចរំលាយគណៈបកថែមទៀតផងយើងបញ្ចប់រឿងនយោបាយហើយងាកមកនិយាយពីកីឡាករឆ្នាំរបស់កម្ពុជាវិញម្ដងកីឡាករបាល់ទាត់ដ៏ល្បីរបស់កម្ពុជាច័ន្ទវឌ្ឍនាការបានធ្វើដំណើរចាក់ចេញពីប្រទេសកម្ពុជាទៅកាន់ប្រទេសជប៉ុនហើយកាលពីយប់មិញអតីតកីឡាករក្លឹបបឹងកេតអង្គរនេះនឹងចូលរួមជាមួយក្លឹបថ្មីរបស់ជប៉ុនដែលជាលីកលំដាប់ទី3ដើម្បីបន្តអាជីពបាល់ទាត់គួរបញ្ជាក់ថាច័ន្ទវឌ្ឍនាការគឺជាកីឡាករកម្ពុជាទី1ហើយដែលត្រូវបានក្លឹបបរទេសនាំយកទៅលេងដែលគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតវិញបានឲ្យដឹងថាខ្លួនបានប្រកាសសុពលភាពបញ្ជីឈ្មោះបោះឆ្នោតជាផ្លូវការសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ឆ្នាំ2017ដែលនឹងធ្វើឡើងនៅថ្ងៃទី4ខែមិថុនាខាងមុខនេះជាបញ្ជីបោះឆ្នោតដែលមានសិទ្ធិអ្នកបោះឆ្នោតប្រមាណជាង 81% អេងគឹមហុងរាយការណ៍លោកហងពុធានអ្នកនាំពាក្យគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតបានឲ្យដឹងនៅថ្ងៃទី12កុម្ភៈនេះថាបញ្ជីឈ្មោះបោះឆ្នោតផ្លូវការមានប្រជាប្រដ្ឋមានសិទ្ធិបោះឆ្នោតប្រមាណជា 78 លាននាក់ត្រូវនឹង 81.38% នៃចំនួនពលរដ្ឋដែលកោជបបានកំណត់ថាមានសិទ្ធិនៅក្នុងការបោះឆ្នោតតាមតួលេខខាងលើនេះគឺស្ត្រីប្រមាណជាង 4 លាននាក់ការប្រកាសសុពលភាពបញ្ជីឈ្មោះបោះឆ្នោតនាពេលខាងមុខនេះមានន័យថាប្រជាប្រដ្ឋប្រមាណជា1លានកន្លះដែលជាអ្នកមានសិទ្ធិចុះឈ្មោះបោះឆ្នោតតែមិនអាចបោះឆ្នោតបាននោះនិងមិនអាចចូលរួមបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់នៅខែមិថុនាបានទេលោកហងពុធាបានបន្ថែមថាចំនួនប្រជាប្រដ្ឋដែលមានសិទ្ធិក្នុងការបោះឆ្នោតតែប្រមាណ 81% នេះគឺដោយសារតែប្រជាប្រដ្ឋកម្ពុជាប្រមាណជា1លានកន្លះទៀតជាពលករឬជាអ្នកធ្វើការនៅក្រៅប្រទេសមិនបានត្រឡប់ចូលរួមនៅក្នុងការចុះឈ្មោះបោះឆ្នោតមូលហេតុមួយចំនួនទៀតមានដូចជាប្រជាប្រដ្ឋមានវ័យចាស់ជរាមិនមានឯកសារគ្រប់គ្រាន់ហើយអ្នកខ្លះទៀតសម្រេចមិនទៅចុះឈ្មោះបោះឆ្នោតតែម្ដងបើតាមអ្នកនាំពាក្យកោជបឈ្មោះក្នុងបញ្ជីដែលគេសង្ស័យថាជាជនបរទេសនោះមិនត្រូវបានលុបចេញពី
បញ្ជីឈ្មោះឡើយបើទោះបីជាមានការប្តឹងផ្តល់ពីគណៈបកប្រឆាំងរហូតដល់ក្រុមប្រឹក្សាធម្មនុញ្ញក៏ដោយហើយក៏មិនមានទៀតដែរចំពោះការប្តឹងជំទាស់ផ្សេងៗចាប់ពីពេលប្រកាសសុពលភាពនេះតទៅចំពោះការបិទផ្សាយបញ្ជីឈ្មោះផ្លូវការនេះគឺប្រជាប្រដ្ឋអាចស្វែងរកតាមគេហទំព័ររបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបបន្ទាប់ពីថ្ងៃប្រកាសសុពលភាពនេះរយៈពេល5ថ្ងៃគួរបញ្ជាក់ថាក្នុងពេលចុះឈ្មោះបោះឆ្នោតក្នុងបញ្ជីឈ្មោះបោះឆ្នោតថ្មីដែលប្រព្រឹត្តចាប់ពីថ្ងៃទី1ខែកញ្ញាដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2016មានប្រជាប្រដ្ឋជិតប្រមាណ8លាននាក់បានទៅចុះឈ្មោះស្មើនឹង 81.47% នៃចំនួនប្រជាប្រដ្ឋដែលមានសិទ្ធិចុះឈ្មោះបោះឆ្នោតប្រមាណជាង9លាននាក់ដែលឡែកនាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងរបស់ក្រសួងសុខាភិបាលវិញបានណែនាំឲ្យឪពុកម្ដាយនិងអាណាព្យាបាលរបស់កុមារទាំងអស់មានការប្រុងប្រយ័ត្នខ្ពស់នៅក្នុងការបង្ការនិងការព្យាបាលជាបន្ទាន់នៅមន្ទីរពេទ្យមណ្ឌលសុខភាពដែលនៅជិតបំផុតនៅពេលដែលមានការកើនឡើងនៃជំងឺពងបែកនៅលើដៃនិងមាត់របស់កុមារការណែនាំនេះគឺធ្វើឡើងបន្ទាប់ពីនាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងបានទទួលរបាយការណ៍ពីការកើនឡើងនៃជំងឺពងបែកនៅលើដៃជើងនិងមាត់របស់កុមាររោគសញ្ញានេះគ្រោះថ្នាក់រួមមានក្អួតបន្តប្រកាច់កន្ត្រាក់ដៃនិងកន្ត្រាក់ជើងជាដើមក្រសួងពាណិជ្ជកម្មមានគម្រោងយកភាសាខ្មែរទៅធ្វើជាភាសាគោលនៅក្នុងការបញ្ជាក់លើប្រភេទទំនិញសម្លៀកបំពាក់និងសូមឲ្យមានការកែប្រែជាភាសាអង់គ្លេសនៅក្នុងរង្វង់ក្រចកសរុបគ្នានេះផងដែរក្រសួងក៏បានលើកទឹកចិត្តឲ្យសមាគមរោងចក្រកាដេរដែលហៅកាត់ជាភាសាអង់គ្លេសថា GMAC សហការជាមួយនឹងពាណិជ្ជកម្មកម្ពុជាដើម្បីរៀបចំសន្តានុក្រមមួយសម្រាប់ជួយសម្រួលភាគពាក់ព័ន្ធនឹងក្នុងការប្រើប្រាស់ពាក្យពេចន៍ឲ្យបានត្រឹមត្រូវទាំងភាសាខ្មែរភាសាអង់គ្លេសនិងភាសាចិនត្រជា AFE ជាទីរាប់អានជាបន្តទៀតលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់សពិសេសដែលនឹងអត្ថាធិប្បាយពីអ្នកវិភាគយល់ឃើញផ្សេងគ្នាចំពោះការលាលែងពីតំណែងរបស់លោកសំរងស៊ីបន្តមកទៀតគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជារបស់អឹមរចនាដែលវិភាគពីវិសោធនកម្មច្បាប់គណៈបកនយោបាយប្រែជាគ្មានន័យនៅពេលដែលលោកសំរងស៊ីលាលែងចេញពីតំណែងដែលឡែកនាទីទស្សនៈព្រឹត្តិការណ៍ពិភពលោករបស់ប៉ូលីនដាវីតនៅថ្ងៃនេះនឹងអន្តរាគមន៍ពីដូណាល់ត្រាំអាចប្រឈមនឹងជំនួសប្រយោជន៍ដោយសារតែចេញមុខការពារជំនួយរកស៊ីរបស់កូនស្រីចំណែកនាទីទស្សនៈសារព័ត៌មាននៅថ្ងៃច័ន្ទនេះគឺរៀបចំជូនដោយស្រីសុភ័ក្រនិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺនាទីបទយោការដែលរៀបចំជូនដោយអឹមនៅវិននិយាយថាពលរដ្ឋខ្លះថាការលាលែងរបស់លោកសំរងស៊ីមិនប៉ះពាល់ទៅដល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជានោះទេព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃការលាលែងពីតំណែងរបស់លោកសំរងស៊ីពីប្រធានគណៈបកនិងសមាជិកភាពនៃគណៈបកសង្គ្រោះជាតិត្រូវបានអ្នកវិភាគចាត់ទុកថាគឺជាជំរើសល្អបំផុតដើម្បីប្រយោជន៍គណៈបកសង្គ្រោះជាតិមុននឹងច្បាប់ស្តីពីគណៈបកនយោបាយត្រូវអនុម័តក៏ប៉ុន្តែអ្នកវិភាគយល់ឃើញថាអវត្តមានរបស់លោកសំរងស៊ីអាចជាគ្រោះថ្នាក់សម្រាប់គណៈបកសង្គ្រោះជាតិវិញផងដែរដែលអាចឈានដល់ការបាត់បង់ប្រជាប្រិយភាពសូមស្ដាប់ការអធិប្បាយរបស់សពិសីមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកយឹមសុវណ្ណកាលពីម្សិលមិញបានថ្លែងកោតសរសើរចំពោះវីរភាពរបស់លោកសំរងស៊ីនិងចាត់ទុកថាការលាលែងពីតំណែងរបស់មេដឹកនាំរូបនេះគឺជាគំរូសម្រាប់មេដឹកនាំនាពេលបច្ចុប្បន្ននិងនៅពេលអនាគតលោកយឹមសុវណ្ណលោកប្រធានសំរងស៊ីមិនស្ដាយសំណោះទូនីតិតំណែងរបស់គាត់ទេខុសពីអ្នកមុនខុសពីមតិយោបល់មុនដែលគិតថាអ្នកនយោបាយខ្មែរមួយណាដោយមួយណាដែរគឺថាស្រឡាញ់ចំណាយស្រឡាញ់ទៅបនសាស្រឡាញ់ទៅទូនីតិប៉ុន្តែចំពោះអាដាមប្រធានសំរងស៊ីលោកបានដើរមុនគេនៅក្នុងប្រវត្តិសាស្ត្រថាលោកនឹងមិនមែនជាមនុស្សដែលស្រឡាញ់តំណែងស្រឡាញ់ទូនីតិអ្វីទាំងអស់អ្វីដែលគាត់ចូលមកធ្វើនយោបាយនេះគឺគាត់ជួយប្រទេសជាតិពិតប្រាកដហើយដោយថ្មីនេះដែលគាត់មើលឃើញថាវាប៉ះពាល់វានឹងប៉ះពាល់ទៅដល់គណៈបកវាធ្វើឲ្យគណៈបករលាយឬចាំងដូច្នេះហើយបានជាដំណោះស្រាយចុងក្រោយរបស់គាត់គឺថាគាត់ត្រូវតែលះបង់ទូនីតិតំណែងរបស់គាត់ជាប្រធានគណៈបកដែលគ្មានអ្នកណានឹកស្មានដល់ហើយគាត់ទៅធ្វើជាប្រជាពលរដ្ឋសាមញ្ញដើម្បីបើកផ្លូវកុំឲ្យគណៈបកកាន់អំណាចនឹងគេរកលេសដើម្បីធ្វើបាបគណៈបកសង្គ្រោះជាតិតទៅទៀតហើយលោកមិនមែនត្រឹមតែលះបង់តំណែងទូនីតិសម្រាប់ដើម្បីជួយគណៈបកជួយប្រជាពលរដ្ឋប៉ុណ្្នឹងទេលោកហ៊ានធ្លាប់បង្ហាញនៅគំរូលះបង់អាយុជីវិតដើម្បីប្រទេសជាតិ
ស្រដៀងគ្នានេះអ្នកវិភាគបញ្ហាសង្គមនិងនយោបាយលោកបណ្ឌិតមេនីបានលើកឡើងថាការលាលែងពីតំណែងពីប្រធានគណៈបករបស់លោកសំរងស៊ីគឺជារឿងមួយដែលមិនធ្លាប់មាននោះទេនៅក្នុងប្រវត្តិសាស្ត្រកម្ពុជាលោកមេនីថាលោកសំរងស៊ីរក្សាបានជំហរដែលលោកធ្លាប់បានលើកឡើងកាលពីពេលកន្លងទៅដែលលោកនឹងរក្សាប្រយោជន៍បកនិងប្រយោជន៍ជាតិជាអាទិភាពលោកបណ្ឌិតមេនីនេះជារឿងខាងមួយដែលយើងកម្រឃើញមាននៅក្នុងប្រវត្តិសាស្ត្រអ្នកដឹកនាំខ្មែរដែលមានភាពក្លាហាននៅក្នុងការលាលែងពីតំណែងសំខាន់បែបនេះហើយជាទៅការលាលែងឲ្យដល់អាដាមសំរងស៊ីក៏ត្រូវនឹងអ្វីដែលគាត់ធ្លាប់បាននិយាយពីមុនគាត់ថារឿងសម្រាប់ខ្លួនគាត់ឬបុគ្គលរបស់គាត់មិនសំខាន់ទេគាត់លះបង់អ្វីៗទាំងអស់ដើម្បីតែប្រទេសជាតិណាអ្នកវិភាគបញ្ហាសង្គមនិងនយោបាយរូបនេះបានបន្ថែមទៀតថាជំរឿនរបស់លោកសំរងស៊ីនាពេលនេះគឺជាជំរឿនមួយដ៏ប្រសើរបំផុតដែលអាចត្រួសត្រាយផ្លូវថ្មីមួយទៀតសម្រាប់សង្គ្រោះជាតិឲ្យរក្សាបាននិរន្តរភាពរបស់ខ្លួនខ្ញុំទៅហាក់ដូចគាត់ធ្វើច្រកណាមួយដែលបើកផ្លូវសម្រាប់ឲ្យសង្គ្រោះជាតិអាចធ្វើដំណើររៀនទៅតាមផ្លូវមួយដែលរៀនទៅជាងរងថ្ងៃដែលជំរាបជាតិដំណើររបស់សង្គ្រោះជាតិនេះដូចជាកំពុងដើរនៅលើផ្លូវមួយដែលជាកម្រាលធំថ្មជាប់រហូតទៅរីមួយកន្លែងនេះដើរឆ្លងផុតមួយកន្លែងធំថ្មទៅរីទៅខាងមុខទៀតណាយ៉ាងណាក៏ដោយលោកបណ្ឌិតសុកទូចមិនយល់ឃើញដូច្នោះទេក្នុងន័យនេះលោកបានរំលេចទស្សនវិជ្ជាចំនួន2គឺទស្សនវិជ្ជានយោបាយនិងទស្សនវិជ្ជាសង្គមទស្សនវិជ្ជានយោបាយអ្នកវិភាគរូបនេះចាត់ទុកថាអវត្តមានរបស់លោកសំរងស៊ីនឹងធ្វើឲ្យមានភាពរង្គោះរង្គើនិងភាពមិនច្បាស់លាស់នៅក្នុងបកសង្គ្រោះជាតិលោកបណ្ឌិតសុកទូចបានលើកឡើងយ៉ាងដូចនេះទី1ជាការពិតណាស់កាលណាមានបកមួយឃើញមានដឹកនាំមានន័យថាវាមានស្ថានភាពមិនប្រក្រតីហើយនៅក្នុងបកហ្នឹងធម្មតាទេវាត្រូវតែមិនមែនអស់សំរងស៊ីមិនមានសំរងស៊ីមិនដល់22អញ្ចឹងទេវាអាចច្បុកច្បល់ព្រោះមានអ្នកចង់ធ្វើប្រធាននឹងក៏វាច្រើនហើយចំណុចទី2មេបកជាអ្នករៀបចំគោលនយោបាយដើម្បីឲ្យគណៈកម្មការនយោបាយឬក៏អចិន្ត្រៃយ៍សម្រាប់រៀបចំគោលនយោបាយតើអ្នកណាអ្នករៀបចំគោលនយោបាយបើមេបកអត់មានទី3បើសិនជាមេបកអត់ឆើតនៅក្នុងការតតាំងដែលមានឧបសគ្គលាលែងធម្មតាយើងអាចលាលែងជាមេបកនៅក្នុងឆាកនយោបាយប៉ុន្តែយើងខ្លាចជាមេបកក្នុងសម័យធម្មតាដោយទស្សនវិជ្ជាផ្លូវច្បាប់ឬក៏ជាជនពិរុទ្ធជនអីចឹងវាត្រូវតែមានដើម្បីឲ្យបកឈរមានលំនឹងហើយมันអាចលាលែងនៅពេលដែលមិនទាន់អ្នកណាស្នងអញ្ចឹងបង្ហាញអំពីភាពកំសោយរបស់គណៈបកសង្គ្រោះជាតិក៏មិនបាន lobby មុននឹងដាក់លាលែងមុនយើងលាលែងវាត្រូវតែរកអ្នកស្នងឲ្យហើយនេះបាត់បង់នៅភាពជាម្ចាស់ការនៅក្នុងឆាកនយោបាយចំណែកទស្សនវិជ្ជាសង្គមវិញលោកបណ្ឌិតសុកទូចបានរៀបរាប់ថាការលាលែងពីតំណែងជាប្រធានគណៈបករបស់លោកសំរងស៊ីបង្ហាញពីការមិនបានត្រៀមខ្លួនជាមុនរបស់គណៈបកនិងធ្វើឲ្យបាត់បង់ទំនុកចិត្តពីអ្នកគាំទ្រលោកសុកទូចបន្ថែមទី1គណៈបកនយោបាយកើតឡើងមកពីការផ្សំគុំរវាងគណៈបកសិទ្ធិមនុស្សនិងគណៈបកសំរងស៊ីគណៈបកទាំងពីរគុំសង្គម2គឺសង្គមដែលកាន់សិទ្ធិមនុស្សនិងសំរងស៊ីដែលអ្នកមាននិន្នាការនយោបាយផ្សេងគ្នាហើយគុំសំឲ្យបានទៅជាសង្គមនយោបាយមួយគឺសង្គ្រោះជាតិអញ្ចឹងបើក្នុងនោះប្រហែលជាមានអ្នកកាន់សង្ខារនឹងអាចមានការបញ្ហាផ្ទុះលោកសុកទូចបន្ថែមទី2នៅក្នុងទស្សនវិជ្ជាសង្គមដែរបើសិនជាកលេចមើលទៅលើស្ថានភាពប្រជុំគណៈកម្មការអចិន្ត្រៃយ៍របស់គណៈបកសង្គ្រោះជាតិនៅថ្ងៃនេះបង្ហាញអំពីការមិនបានរៀបចំទូទាត់ឲ្យបានជាមុនដើម្បីឲ្យសង្គមមានលំនឹងសង្គមនយោបាយអត់ទៅប្រើប្រាស់ប្រព័ន្ធគាត់តែបាត់មេមួយមិននឹងរកមេណាមកបន្ថែមក៏ប៉ុន្តែលោកបណ្ឌិតច័ន្ទវិបុលអ្នកវិភាគនយោបាយមួយរូបទៀតបញ្យល់ដូច្នោះទេលោកថាអវត្តមានលោកសំរងស៊ីពីប្រធានគណៈបកប្រឆាំងធំជាងគេនៅកម្ពុជានាពេលនេះគឺមានចំណុចវិជ្ជមានច្រើនជាងចំណុចអវិជ្ជមានចំណុចវិជ្ជមានទាំងនោះរួមមានតែខ្ញុំឃើញបើសិនជាយើងមើលតាមសម្លេងនៅក្នុងប្រព័ន្ធ Facebook ក្តីនៅក្នុងសារព័ត៌មានហើយយើងមើលសង្កេតឃើញជាក់ស្ដែងពិសេសយើងមើលទៅលើនិន្នាការនៃលទ្ធផលនៃការបោះឆ្នោតឆ្នាំ2013និងទៅលើខាងលើនៅក្នុងនិន្នាការនៃការគ្រប់គ្រងគណៈបកប្រជាជាតិក្នុងរយៈពេលកន្លងមកធៀបជាមួយនឹងស្ថាននយោបាយរបស់លោកសំសិដ្ឋារបស់លោកសំរងស៊ីដែលនិយាយថាគណៈបកប្រជាជាតិមិនមែនដឹកនាំដោយតែបុគ្គលមួយទេអញ្ចឹងខ្ញុំយល់ថាមិនមានការបារម្ភក្នុងការធ្លាក់ចុះនៃសម្លេងគ្រប់គ្រងទៅលើគណៈប្រជាជាតិទោះបីជាអត់មានលោកសំរងស៊ីក៏ដោយលោកច័ន្ទវិបុលអះអាងទៀតថាការចាក់ចេញរបស់លោកសំរងស៊ីនាពេលនេះគឺដើម្បីស្រោចស្រង់គណៈបកសង្គ្រោះជាតិទៅវិញនោះទេលោកច័ន្ទវិបុលជាពិសេសការលាឈប់ពីប្រធានគណៈបកសង្គ្រោះជាតិក្នុងស្ថានភាពនេះគឺមិនបានធ្វើឲ្យខាត់បងទៅលើរូបលោកសំរងស៊ីផ្ទាល់ក៏ដូចជាគុណសម្បត្តិឬក៏ការពិតជាបេតិរបស់គណៈបកសង្គ្រោះជាតិចំណែកឯចំណុចអវិជ្ជមានតែមួយគត់ដែលអ្នកវិភាគរូបនេះបារម្ភគឺត្រង់ថាតើត្រង់នឹងចំណុចអវិជ្ជមាននោះត្រង់ថាមានការបារម្ភខាងដែរពីអ្នកគ្រប់គ្រងគណៈបកសង្គ្រោះ
ជាតិដោយសារតែអវត្តមានរបស់លោកសំរងស៊ីនេះក៏មានអ្នកប្រាជ្ញចំនួនទៅសួរសំណួរថាគណៈបកសង្គ្រោះជាតិនឹងអាចយកទៅរកទៅល្អឬមិនល្អមានអ្នកខ្លះអាចនឹងបណ្ដាចិត្តមិនរបស់ឆ្នោតដូចនេះលោកសូចន្ទថាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនៅតែមើលឃើញពីសារៈសំខាន់នៃវត្តមានរបស់លោកសំរងស៊ីនៅក្នុងគណៈបកសង្គ្រោះជាតិក៏ប៉ុន្តែលោកថាការលាលែងរបស់លោកសំរងស៊ីនៅពេលនេះគឺជាការសម្រេចចិត្តមួយដែលចាំបាច់មុននឹងការអនុម័តច្បាប់ស្តីពីគណៈបកនយោបាយដែលអាចនឹងរំលាយគណៈបកសង្គ្រោះជាតិចោលទាំងមូលលោកសាស្ត្រាចារ្យសូចន្ទថាទោះពេលបច្ចុប្បន្នវត្តមានរបស់លោកសំរងស៊ីនៅតែសំខាន់សម្រាប់គណៈបកសង្គ្រោះជាតិក៏ប៉ុន្តែអ្វីដែលជាបញ្ហាប្រឈមខ្លាំងជាងនេះនោះគឺការកែប្រែច្បាប់ស្តីពីគណៈបកនយោបាយដែលជំរុញទៅដល់ការដាក់ពាក្យទៅដល់មេដឹកនាំគណៈបកឬក៏អនុប្រធានបកដែលមានជាប់បណ្ដឹងឬក៏ជាប់ទោសជាដើមហើយជាងនេះទៅទៀតនោះគឺការឈានទៅដល់រំលាយគណៈបកជាដើមគណៈបកសង្គ្រោះជាតិមែនទែនទៅជាគណៈបកប្រឆាំងបឋមហើយពលរដ្ឋបានស្គាល់រួចទៅហើយចឹងខ្ញុំគិតថាការវត្តមានរបស់លោកសំរងស៊ីនៅពេលនេះវាជាចំណុចមួយដែលអាចធ្វើគណៈបកនេះអាចចាក់ផុតពីការប៉ុនប៉ងរំលាយតាមមធ្យោបាយណាមួយសិនបើច្បាប់ថ្មីនេះត្រូវបានអនុម័តដោយការគោរពចំណុចមួយទៀតដែលឃើញថាពលរដ្ឋខ្មែរហាក់ដូចជាមែនតើមិនមានគណៈបកប្រឆាំងណាមួយដែលអាចធ្វើការពុតជើងជាតិជាមួយគណៈបកសង្គ្រោះជាតិទេគណៈដែលការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់នៃការបោះឆ្នោតថ្នាក់ជាតិនឹងឈានចូលមកដល់នាពេលខាងមុខនេះលោកច័ន្ទវិបុលជឿជាក់ថាការលាលែងពីតំណែងរបស់លោកសំរងស៊ីពីគណៈបកសង្គ្រោះជាតិនឹងមិនធ្វើឲ្យបាត់បង់ប្រជាប្រិយភាពគណៈបកនោះទេលោកបណ្ឌិតច័ន្ទវិបុលតែមិនមានទេទោះបីជាត្រូវមានទទួលការរកគួនផ្នែកនយោបាយពីគណៈបកដែលជាដៃគូប្រកួតក្នុងរយៈពេលកន្លងមកនេះក៏គណៈបកក្រុមទាំងពីរគឺក្រុមរបស់លោកកឹមសុខាដែលជាអតីតមកពីគណៈបកសិទ្ធិមនុស្សលោកសំរងស៊ីមកពីគណៈបកសំរងស៊ីអត់មានការបែកខ្ញែកគ្នាទេក្នុងរយៈពេលប្រហែលឆ្នាំនេះអញ្ចឹងឆ្លងលើស្មារតីនេះតែខ្ញុំមិនបានយល់ថាគណៈបកទាំងពីរនេះមានការប្រឆាំងពេកក្នុងទេចំណែកឯលោកសូចន្ទថាវិញមើលឃើញថាប្រជាប្រិយភាពរបស់គណៈបកសង្គ្រោះជាតិនឹងនៅតែអាចរក្សាបានលកឹកណាគណៈបកមួយនេះមិនបែកបាក់ផ្ទៃក្នុងនិងចេះរួបរวมសាមគ្គីគ្នាលោកសូចន្ទថាចំណុចទី1ថាតែក្រុមដឹកនាំរបស់បកសង្គ្រោះជាតិបែកបាក់គ្នាក្រៅពីលោកសំស៊ីមានលោកកឹមសុខាឬគណៈដឹកនាំផ្សេងទៀតបែកបាក់គ្នាពេលនោះហើយដែលគណៈបកទៀតមិនអាចទទួលបានសម្លេងគ្រប់គ្រងដល់ទៀតតែគណៈបកនេះនៅតែរឹងមាំខ្ញុំគិតថាมันមានជំរឿនសម្រាប់ពលរដ្ឋទេក៏ប៉ុន្តែលោកបណ្ឌិតសុកទូចលើកឡើងថាការគ្រប់គ្រងរបស់ប្រជាពលរដ្ឋខ្មែរភាគច្រើនគឺគ្រប់គ្រងបុគ្គលជាជាងគ្រប់គ្រងដោយផ្អែកលើគោលនយោបាយរបស់គណៈបកនីមួយៗលោកបណ្ឌិតសុកទូចការប៉ះពាល់មិនប៉ះពាល់វាអាស្រ័យទៅលើកម្រិតប្រជាជនតើប្រជាជនគាត់ចេះស្លឹងវិភាគនៅក្នុងឆាកនយោបាយបានដែរទេធម្មតាប្រជាជនសពថ្ងៃមិនមែនបោះឆ្នោតលើគោលនយោបាយទេបោះឆ្នោតលើបេះដូងអញ្ចឹងគាត់ឆ្លាញ់ទូអង្គបើសើជាងគាត់បោះឆ្នោតលើគោលនយោបាយគាត់ទៅមើលគោលនយោបាយទេគាត់មើលពីបេះដូងអញ្ចឹងទេបើគាត់ឆ្លាញ់ហើយគាត់ពិបាកដកចិត្តទោះបីជាយ៉ាងណាក៏ដោយលោកបណ្ឌិតមាននេះបញ្យល់ផ្សេងថាទោះបីគណៈបកសង្គ្រោះជាតិគឺជាការច្របាច់បញ្ចូលគ្នារវាងគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សក៏ដោយក៏ប៉ុន្តែមកទល់ពេលនេះអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិគឺភាគច្រើនគ្រប់គ្រងបកមិនមែនគ្រប់គ្រងបុគ្គលនោះទេលោកបណ្ឌិតមាននេះបានលើកឡើងយ៉ាងដូចនេះខ្ញុំមើលឃើញជាវិជ្ជមានច្រើនពីការលាលែងពីតំណែងរបស់ឯកឧត្តមសំរងស៊ីសម្រាប់បកមាលភាពជាទូទៅរបស់គណៈបកសង្គ្រោះជាតិទស្សនវិជ្ជានៃអ្នកគ្រប់គ្រងសង្គ្រោះជាតិមកដល់ពេលនេះហាក់ដូចជាលែងសូវឮពាក្យថាសំរងស៊ីហើយគណៈបកសិទ្ធិមនុស្សហើយពាក្យសំរងស៊ីគណៈបកសំរងស៊ីគណៈបកសិទ្ធិមនុស្សច្រើនតែនិយាយនៅក្នុងបរិបទនៃការរៀបចំក្របខ័ណ្ឌក្រុមប្រឹក្សាឃុំសង្កាត់និងស្រុកទេអានេះមានគេនិយាយអំពីសមាជិកភាពនោះក៏ប៉ុន្តែសម្រាប់ពលរដ្ឋទូទៅគឺគេស្គាល់គណៈបកប្រឆាំងនឹងគឺគេស្គាល់តាមរយៈឈ្មោះសង្គ្រោះជាតិនេះដែលយើងមើលពីការវិវត្តមកដល់ថ្ងៃនេះបាទហើយខ្ញុំគិតថាការវិវត្តនេះគឺវាកើតចេញពីយុទ្ធនាការឃោសនាកាលពីនៅឆ្នាំ2013ហើយបន្តមកទៀតអ្នកស្រុកក៏ថាមានភាពផ្សំជាមួយនឹងពាក្យគណៈបកសង្គ្រោះជាតិនេះជាជាងគណៈបកសំរងស៊ីហើយនិងគណៈបកសិទ្ធិមនុស្សទេសនាព្រឹត្តិការណ៍កម្ពុជាតាមគម្រោងនៅចុងខែកុម្ភៈនេះឬក៏យ៉ាងយូរនៅដើមខែមីនាខាងមុខតំណាងរាស្ត្រនៃគណៈបកប្រជាជនកម្ពុជានឹងបើកកិច្ចប្រជុំវិសាមញ្ញដើម្បីធ្វើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយប៉ុន្តែអ្នកវិភាគមួយចំនួនបានលើកឡើងថាការធ្វើវិសោធនកម្មនេះគឺគ្មានន័យទាល់តែសោះនៅពេលដែលលោកសំរងស៊ីបានលាលែងចេញពីតំណែងគណៈបកប្រឆាំងកាលពីថ្ងៃសៅរ៍អាទិត្យមុនកន្លងទៅនេះសូមស្ដាប់ការវិភាគរបស់អឹមរចនា
ការធ្វើវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបង្ហើបកាលពីដើមខែកុម្ភៈជិតខ្លាយជាការពិតហើយបន្ទាប់ពីពង្រៀងនៃវិសាស្ត្រនកម្មស្ដីពីច្បាប់គណៈបកនយោបាយត្រូវបានបញ្ចប់កាលពីសប្តាហ៍មុនជាការធ្វើវិសាស្ត្រនកម្មដើម្បីរារាំងមិនឲ្យអ្នកមានទោសធ្វើជាប្រធានឬអនុប្រធានគណៈបកអ្នកវិភាគស្ថានភាពនយោបាយមួយចំនួនបានចាត់ទុកការធ្វើវិសាស្ត្រនកម្មនេះថាជាសកម្មភាពប្រឆាំងនឹងលោកសំរងស៊ីប៉ុន្តែឥឡូវវាលែងមានន័យទៀតហើយនោះក៏ព្រោះតែលោកសំរងស៊ីសម្រាប់ចិត្តលាលែងចេញពីតំណែងប្រធានគណៈបកនិងពីសមាជិកភាពគណៈបកសង្គ្រោះជាតិកាលពីថ្ងៃសៅរ៍ពលគឺតែពីថ្ងៃប៉ុណ្ណោះក្រោយពេលតំណាងរាស្ត្របកកាន់អំណាចបញ្ចប់ពង្រៀងវិសាស្ត្រនកម្មច្បាប់គណៈបកនយោបាយនៅល្ងាចថ្ងៃប្រហ័សបើទោះបីជាលទ្ធផលចុងក្រោយលោកសំរងស៊ីត្រូវអស់តំណែងពីគណៈបកសង្គ្រោះជាតិដូចគ្នាក៏ពិតមែនប៉ុន្តែសេណារីយ៉ូដ៏ស្មានមិនដល់នេះត្រូវបានគេមើលឃើញថាគឺជាជំរើសដ៏ឆ្លាតវៃដែលធ្វើឲ្យគណៈបកកាន់អំណាចស្រឡាំងកាំងព្រោះតែសង្គ្រោះជាតិដើរខុសពីអ្វីដែលគេរំពឹងទុកនៅលើឆាកនយោបាយកម្ពុជាចាប់តាំងពីការបោះឆ្នោតជាតិឆ្នាំ2013មកគណៈបកសង្គ្រោះជាតិតែងតែធ្លាក់ខ្លួនចូលទៅក្នុងក្រឡាអុកដែលគេរៀបទុកឲ្យហើយនៅទីបំផុតបកប្រឆាំងធំជាងគេនៅកម្ពុជានេះត្រូវបង្ខំចិត្តចូលតុចរចាជាការចរចាដែលផ្ដល់ប្រយោជន៍ឲ្យបកប្រឆាំងតិចជាងដៃគូចរចាម្ខាងទៀតយ៉ាងណាក៏ដោយតាំងពីដើមឆ្នាំ2017មកគេសង្កេតឃើញថាគណៈបកសង្គ្រោះជាតិចាប់ផ្ដើមចេះលេងល្បែងនយោបាយលែងដើរតាមក្រឡាអុកដែលអ្នកដទៃរៀបចំទុកឲ្យហើយធ្វើឲ្យគូបដិបកក្រពុលមុខនឹងត្រូវរៀបចំជើងព្រួលតាមពីក្រោយវិញម្ដងជាក់ស្ដែងក្នុងករណីលោកកឹមសុខានៅដើមខែកុម្ភៈលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងដោយខឹងសម្បាអំពីការក្បត់ពាក្យសន្យារបស់លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិគេមិនដឹងថាលោកកឹមសុខាបានសន្យាអ្វីខ្លះជាមួយប្រមុខបកកណ្ដាលអំណាចទេគេគ្រាន់តែដឹងថាលោកកឹមសុខាមិនបានធ្វើតាមការសន្យាបន្ទាប់ពីទទួលបានការលើកលែងទោសពីព្រះមហាក្សត្រករណីលោកសំរងស៊ីគឺជាភស្តុតាងសំខាន់មួយទៀតបើតាមអ្នកវិភាគគណៈបកកណ្ដាលអំណាចរំពឹងថានឹងអាចដកលោកសំរងស៊ីចេញពីតំណែងគណៈបកសង្គ្រោះជាតិនៅពេលធ្វើវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយប៉ុន្តែបន្ទាប់ពីលោកសំរងស៊ីលាលែងពីតំណែងប្រធានគណៈបកទៅហើយការធ្វើវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនាពេលខាងមុខនឹងលែងមានន័យអ្វីទាំងអស់ឥឡូវនេះគណៈបកកាន់អំណាចត្រូវពិចារណាថាតើគួរឬមិនគួរធ្វើវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបកនយោបាយខណៈពង្រៀងច្បាប់នេះបានបញ្ចប់រួចរាល់ហើយប៉ុន្តែបើទោះបីជាត្រូវបានអនុម័តក៏ដោយក៏ច្បាប់នេះមិនអាចមានឥទ្ធិពលអ្វីទៅលើលោកសំរងស៊ីដែរហើយរឹងរឹតតែមិនអាចរំលាយគណៈបកសង្គ្រោះជាតិបានថែមទៀតព្រោះបន្ទាប់ពីលាលែងពីតំណែងបកប្រឆាំងអះអាងថាលោកសំរងស៊ីលែងជាប់ពាក់ព័ន្ធជាមួយគណៈបកសង្គ្រោះជាតិទៀតហើយជាការប្រហែលថាអវត្តមានរបស់លោកសំរងស៊ីទាំងនៅក្នុងប្រទេសនិងទាំងនៅលើឆាកនយោបាយខ្មែរទំនងជាធ្វើឲ្យគណៈបកនយោបាយមួយចំនួនសប្បាយចិត្តយ៉ាងណាក៏ដោយគេមិនអាចធានាបានទេថាការគាំទ្រចំពោះគណៈបកសង្គ្រោះជាតិនឹងថយចុះនៅក្នុងការបោះឆ្នោតខាងមុខគណៈបកសង្គ្រោះជាតិបានឆ្លងកាត់រឿងរ៉ាវជូរចត់ជាច្រើននាមួយរយៈពេលចុងក្រោយនេះប៉ុន្តែសន្ទុះនៃការគាំទ្របកប្រឆាំងហាក់មិនបានថមថយចុះទេនៅពេលលោកសំរងស៊ីលាលែងពីតំណែងប្រធានបកទៀតសោតអ្នកគាំទ្របកប្រឆាំងខ្លះបើទោះបីជាបានសម្ដែងការសោកស្ដាយប៉ុន្តែឆន្ទៈនៃការផ្លាស់ប្ដូររបស់ពួកគេនៅតែមុតមមជានិច្ចទេសនាសារព័ត៌មាននៅថ្ងៃច័ន្ទនេះរៀបចំជូនដោយស្រីសុភ័ក្រតើសារព័ត៌មាននៅក្នុងស្រុកខ្មែរចុះផ្សាយរឿងអ្វីខ្លះសូមស្ដាប់ការអធិប្បាយដូចតទៅអមដោយរូបថតលោកកឹមសុខាលើក្របមុខកាសែត Cambodia Daily ជាគណៈភាសាដាក់ចម្លងជើងថាបកសង្គ្រោះជាតិនៅតែប្រឈមនឹងគ្រោះថ្នាក់ក្រោយពីលោកសំរងស៊ីលាលែងពីតំណែង Cambodia Daily រាយការណ៍ថាកាលពីថ្ងៃសៅរ៍លោកសំរងស៊ីបានប្រកាសលាលែងពីតំណែងមេបកស្របពេលរដ្ឋាភិបាលគម្រាមកំហែងនិងរំលាយគណៈបកសង្គ្រោះជាតិដោយសារតែលោកមានទោសព្រហ្មទណ្ឌបណ្ដាអ្នកវិភាគយល់ថាការលាលែងនេះមិនប៉ះពាល់ដល់ការគាំទ្ររបស់បកនៅក្នុងការបោះឆ្នោតខ្លាំងឡើយតែប្រមានថារដ្ឋាភិបាលអាចនឹងគៀបសង្កត់អ្នកដែលជំនួសតំណែងប្រធានបកការលាលែងគឺកើតមានក្រោយពេលដែលលោកនាយករដ្ឋមន្ត្រី
គម្រាមកំហែងមិនធ្លាប់មានថានឹងធ្វើវិសោធនកម្មស្ដីពីគណៈបកនយោបាយដើម្បីរំលាយបកណាមួយដែលដឹកនាំដោយទណ្ឌិតមានពិរុទ្ធ Cambodia Daily បញ្ជាក់ថាដោយមានសម្លេងភាគច្រើននៃរដ្ឋសភាបកប្រជាជនកម្ពុជានឹងគ្មានបញ្ហាឡើយក្នុងការធ្វើតាមការគម្រាមកំហែងនិងធ្វើឲ្យបានឆាប់បំណងបាញ់ឆ្ពោះទៅរកបកសង្គ្រោះជាតិ Cambodia Daily ក៏បានរំលឹកពីបកសង្គ្រោះជាតិបដិសេធលិខិតคล้ายៗមួយដែលត្រូវបានគេហាក់ទំព័រព័ត៌មាន Press News ដ៏ពេញនិយមចុះផ្សាយឲ្យអះអាងថាជាលិខិតរបស់លោកសំរងស៊ីស្នើឲ្យតែងតាំងលោកស្រីជូឡុងស៊ូម៉ូរ៉ាភរិយាលោកសំរងស៊ីធ្វើជាមេបកជំនួសលោកអ៊ូវីរៈប្រធានអង្គការវេទិកាអនាគតយល់ថាចំនួនអ្នកគាំទ្រដ៏ធំរបស់បកប្រឆាំងមានទំនាក់ទំនងផ្ទាល់ជាមួយលោកសំរងស៊ីប៉ុន្តែអ្នកគាំទ្រទាំងនោះនៅតែស្ថិតជាមួយនឹងបកសង្គ្រោះជាតិហើយការលាលែងនេះនឹងប៉ះពាល់តិចតួចប៉ុណ្ណោះដល់លទ្ធផលបោះឆ្នោតលោកអ៊ូវីរៈបន្ថែមថាលោកសំរងស៊ីគឺជាគូប្រជែងសំខាន់តែម្នាក់គត់សម្រាប់លោកហ៊ុនសែនតាំងពីការបោះឆ្នោតសម័យអ៊ុនតាក់ដោយឡែកអ្នកស្រាវជ្រាវនៅសាកលវិទ្យាល័យ Griffith ប្រទេសអូស្ត្រាលីលោក Lee Morgan Becher បានលើកឡើងថាអ្នកគាំទ្របកប្រឆាំងគឺដោយសារតែមានចិត្តចង់បានលទ្ធិប្រជាធិបតេយ្យច្រើនជាងការស្មោះស្ម័គ្រចំពោះលោកសំរងស៊ីអ្នកជំនាញខាងនយោបាយបោះឆ្នោតនៅតំបន់អាស៊ីអាគ្នេយ៍រូបនេះបានណែនាំថាបកសង្គ្រោះជាតិនិងលោកកឹមសុខាត្រូវតែប្រើប្រាស់សារនៃប្រជាធិបតេយ្យទុបនីយកម្មដើម្បីធ្វើយ៉ាងណាកុំឲ្យមានការបាត់បង់ការគាំទ្រដែលអាចនឹងកើតមានចំពោះបកប្រឆាំងដោយឡែកខ្មែរថែមដាក់ចម្លងជើងរឿងនេះថាបកប្រឆាំងប្រគល់សិទ្ធិឲ្យលោកកឹមសុខាបន្តធ្វើជាប្រធានបកស្ដីទីថ្លែងក្នុងសន្និសីទសារព័ត៌មានក្រោយកិច្ចប្រជុំគណៈកម្មាធិការនយោបាយបកសង្គ្រោះជាតិអ្នកនាំពាក្យលោកយឹមសុវណ្ណយល់ថាការលាលែងរបស់លោកសំរងស៊ីពីប្រធានបកគឺជាគំរូសម្រាប់ថ្នាក់ដឹកនាំនយោបាយចំនួនក្រោយៗកុំឲ្យចាត់ទុកតំណែងនិងតួនាទីសំខាន់បកសង្គ្រោះជាតិនឹងរៀបចំសមាជបកឲ្យបានមុនថ្ងៃទី7ខែមេសាឆ្នាំ2018ដើម្បីជ្រើសរើសប្រធានបកថ្មីខណៈពេលនេះលោកកឹមសុខានឹងបន្តធ្វើជាប្រធានស្ដីទីតាមលក្ខន្តិកៈរបស់បកក្រោយសន្និសីទសារព័ត៌មានលោកសំរងស៊ីក៏បានបង្ហោះវីដេអូ Skype ក្នុងកិច្ចប្រជុំបកដោយអះអាងថាការលាលែងរបស់លោកគឺដើម្បីការពារបកនិងមិនឲ្យមានការរំលាយពីសេចក្តីស្នើច្បាប់របស់បកកណ្ដាលអំណាចអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានច្រានចោលការចោទប្រកាន់នេះហើយហៅការសម្រេចចិត្តរបស់លោកសំរងស៊ីថាជារឿងផ្ទាល់ខ្លួនមិនពាក់ព័ន្ធទៅនឹងការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលជាការធ្វើទំនើបកម្មដើម្បីឲ្យមានការអនុវត្តការងាររបស់គណៈបកនយោបាយកាន់តែប្រសើរប៉ុណ្ណោះពីព្រោះបើតាមអ្នកនាំពាក្យរូបនេះគ្មានប្រទេសណាមួយដែលអនុញ្ញាតឲ្យជនជាប់ចោទធ្វើជាប្រធានគណៈបកជាប់ឆ្នោតនោះទេយ៉ាងណាក៏ដោយលោកបណ្ឌិតមាសនេះអ្នកតាមដានការអភិវឌ្ឍសង្គមយល់ថាការលះបង់របស់លោកសំរងស៊ីគឺជាការសម្រេចចិត្តដ៏ល្អមួយដែលនឹងជួយឲ្យបកសង្គ្រោះជាតិធូរស្រាលពីការគៀបសង្កត់និងគួរឲ្យភ្ញាក់ផ្អើលផងដែរដែលឡែកភ្នំពេញប៉ុស្តិ៍វិញដាក់ចំណងជើងរឿងនេះដែរថាលោកកឹមសុខាទទួលសិទ្ធិជាប្រធានស្ដីទីក្រោយលោកសំរងស៊ីលាលែងពីមេបកការសម្រេចលាលែងរបស់លោកសំរងស៊ីត្រូវបានលោកយឹមសុវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិហៅថាជាការលាលែងជាប្រវត្តិសាស្ត្រដើម្បីការពារបកសង្គ្រោះជាតិមិនឲ្យមានការរំលាយពីនរណាម្នាក់ដែលប៉ុនប៉ងកំចាត់បកនិងដើម្បីឲ្យមានដំណោះស្រាយថ្នាក់ជាតិងាកទៅ Cambodia Daily វិញចំណងជើងរឿងសំខាន់មួយទៀតគឺតុលាការអាមេរិកបង្គាប់ឲ្យបង្ហាញវីដេអូធ្វើឃាតលោកកែមលីយោងតាមសេចក្តីសម្រេចរបស់តុលាការអាមេរិកដែលលោកសំរងស៊ីបង្ហោះលើ Facebook របស់ខ្លួនកាលពីថ្ងៃប្រហ័សសប្តាហ៍មុនបានឲ្យដឹងថាសំណើរបស់លោកសំរងស៊ីដាក់ទៅតុលាការអាមេរិកកាលពីខែធ្នូត្រូវបានអនុម័តយល់ព្រមហើយកាលពីថ្ងៃប្រហ័សគឺតុលាការអាមេរិកសម្រេចថាអ្នកស្នើសុំអាចប្រើសំណើចុងក្រោយនៃនីកាកោះចេញដោយតុលាការខណ្ឌនៅក្នុងរដ្ឋកាលីហ្វ័រញ៉ាខាងជើងស្នើឲ្យក្រុមហ៊ុនប្រេងឥន្ធនៈ Chevron បង្ហាញរូបភាពកាមេរ៉ាសុវត្ថិភាពពាក់ព័ន្ធនឹងការធ្វើឃាតលោកកែមលីអ្នកវិភាគនយោបាយកម្ពុជាក្រុមហ៊ុនកាតិចនៅកម្ពុជាមានរយៈពេល30ថ្ងៃដើម្បីជំទាស់ដីកាកោះនេះដោយឡែកអ្នកនាំពាក្យក្រុមហ៊ុន Chevron ដែលមានមូលដ្ឋាននៅទីក្រុង San Francisco មិនបានឆ្លើយតបភ្លាមៗទេចំពោះសំណួររបស់ Cambodia Dailyចំណងជើងរឿងសំខាន់មួយទៀតរបស់ភ្នំពេញប៉ុស្តិ៍វិញគឺលោកហ៊ុនសែនប្តឹងអ្នកវិភាគលោកកឹមសុខគឺមេធាវីរបស់លោកនាយករដ្ឋមន្ត្រីកម្ពុជានៅថ្ងៃច័ន្ទនេះនឹងដាក់ពាក្យទៅសាលាដំបងរាជធានីភ្នំពេញប្តឹងអ្នកវិភាគសង្គមលោកកឹមសុខដែលបាននិយាយប៉ះពាល់បកកណ្ដាលអំណាចនិងមានចេតនាចោទទម្លាក់កំហុសមកលើបកប្រជាជនកម្ពុជាថាបានសម្លាប់លោកកែមលីក្នុងវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីកាលពីយប់ថ្ងៃសៅរ៍លោកកឹមសុខអះអាងប្រាប់
ភ្នំពេញផុសថាលោកនឹងមិនរត់ចោលស្រុកទេតែនឹងរកមេធាវីសម្រាប់តតាំងចំពោះបណ្ដឹងនេះលោកបកស្រាយថាលោកអត់បាននិយាយសម្ដៅទៅលើបុគ្គលណាមួយទេគឺសម្ដៅទៅដល់ប្រព័ន្ធដឹកនាំទាំងមូលដែលធម្មតាបកប្រជាជនកម្ពុជាត្រូវតែមានទំនួលខុសត្រូវក្នុងនាមជាអ្នកដឹកនាំភ្នំពេញប៉ុស្តិ៍ក៏បានរំលឹកដែរថាបណ្ដឹងប្រហាក់ប្រហែលគ្នានេះបានកើតមានលើអតីតមេបកប្រឆាំងលោកសំរងស៊ីនិងសមាជិកព្រឹទ្ធសភាគណៈបកសំរងស៊ីលោកស្រីផាឡានីដែលចោទប្រកាន់លោកនាយករដ្ឋមន្ត្រីថាជាអ្នកនៅពីក្រោយការសម្លាប់លោកបណ្ឌិតកែមលីងាកទៅខ្មែរថៃបន្តិចវិញរឿងសំខាន់លើទំព័រមុខរបស់ខ្មែរឆាមួយទៀតគឺក្រសួងកសិកម្មឲ្យក្រុមហ៊ុនលឹមរ៉ូយ៉ាល់ជួញស្តុកកែច្នៃឈើគឺយោងតាមសេចក្តីប្រកាសរបស់រដ្ឋមន្ត្រីក្រសួងកសិកម្មលោកវេងសខុនដែលបានចុះហត្ថលេខាកាលពីថ្ងៃទី9កុម្ភៈឆ្នាំ2019អនុញ្ញាតឲ្យក្រុមហ៊ុនលឹមរ៉ូយ៉ាល់ជួញស្តុក Stock Company Limited បង្កើតរោងចក្រម៉ាស៊ីនកែច្នៃឈើនិងផលិតគ្រឿងសង្ហារិមជាបណ្ដោះអាសន្នរយៈពេល1ឆ្នាំលើផ្ទៃដីទំហំ8ហិកតាក្នុងភូមិត្រពាំងស្រែឃុំពីធ្នូស្រុកស្នួលខេត្តកោះចេះបើតាមខ្មែរឆាមកាលពីថ្ងៃទី7ខែមិថុនាឆ្នាំ2017ក្រុមហ៊ុនដដែលនេះធ្លាប់បានទទួលកិច្ចសន្យាដីសម្បត្តិសេដ្ឋកិច្ចទំហំ9068ហិកតាពីរដ្ឋាភិបាលម្ដងរួចមកហើយដើម្បីវិនិយោគលើដំណាំកសិឧស្សាហកម្មស្ថិតនៅក្នុងខេត្តមណ្ឌលគិរីមានស្រុកពេជ្រដានិងកោះញែកដែលមានរយៈពេល70ឆ្នាំបទយកកាជុំវិញការលាលែងពីប្រធានគណៈបក្សសង្គ្រោះជាតិរបស់លោកសំរងស៊ីពលរដ្ឋខ្លះបានបារម្ភថាវាអាចប៉ះពាល់ទៅដល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជាតែអ្នកខ្លះយល់ឃើញថាមិនបានប៉ះពាល់នោះទេបន្ទាប់ពីលោកសំរងស៊ីបានលាលែងចេញពីគណៈបកគណៈដែលមានគម្រោងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនោះមកវិទ្យុបារាំងអន្តរជាតិ AFE ជាបន្តបន្ទាប់បានចុះផ្សាយពីប្រតិកម្មរបស់អ្នកនយោបាយសង្គមស៊ីវិលនិងអ្នកវិភាគជាហូរហែមកហើយនៅពេលនេះយើងផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋកម្ពុជាបញ្ចេញមតិវិញម្ដងនៅក្នុងបញ្ហារឿងនេះតទៅនេះគឺជាបទយកការដែលរៀបចំជូនដោយអឹមណវិនសូមអញ្ជើញស្ដាប់ដោយការលើកឡើងពីមុននេះអញ្ចឹងវិទ្យុយើងបានផ្សាយជាហូរហែមកហើយពីព្រឹត្តិកម្មនានាជុំវិញការលាឈប់ពីប្រធាននិងសមាជិកគណៈបកសង្គ្រោះជាតិរបស់លោកសំរងស៊ីព្រឹត្តិកម្មពីអ្នកនយោបាយអ្នកវិភាគយើងបានផ្សាយជាបន្តឥឡូវនេះវិទ្យុយើងសូមលើកឡើងពីព្រឹត្តិកម្មរបស់ប្រជាពលរដ្ឋវិញម្ដងតើពលរដ្ឋខ្មែរមានយោបល់ទស្សនៈបែបណាចំពោះការលាឈប់ពីប្រមុខដឹកនាំគណៈបកប្រឆាំងដ៏សំខាន់នៅកម្ពុជារូបនេះជាគ្រូបង្រៀននៅក្នុងវិទ្យាល័យមួយនៅក្នុងទីក្រុងភ្នំពេញលោកថាលោកសំរងស៊ីជានិមិត្តរូបនៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកថាលោកសំរងស៊ីជាបញ្ញវន្តមួយរូបដែលគេគួរផ្ដល់ឱកាសដល់លោកក្នុងការចូលរួមអភិវឌ្ឍប្រទេសជាតិដោយនិយាយទៅគាត់ជាតួអង្គមួយដែលល្អម្យ៉ាងដែរនៅក្នុងរឿងអាចថាតួអង្គមួយផ្នែកនៅក្នុងរឿងដែលត្រូវការឲ្យគាត់បញ្ចេញយោបល់ក្នុងសភាចូលរួមចំណែកកសាងប្រទេសយើងយល់ថាគាត់ជាអ្នកចេះដឹងមួយរូបដែរអញ្ចឹងហើយជាគាត់អាចបង្កើតកសាងប្រទេសយើងបានល្អចំណែកនិស្សិតផ្នែកសេដ្ឋកិច្ចឆ្នាំទី4ម្នាក់គាត់មិនភ្ញាក់ផ្អើលចំពោះការលាឈប់របស់ប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីនោះទេបើថាមានគាត់អញ្ចឹងលោកពូកឹមសុខាគាត់ជាគណៈបកប្រឆាំងមួយដែរអញ្ចឹងនៅតែមានគណៈបកប្រឆាំងនិងគណៈបកនយោបាយសប្តាហ៍ហ្នឹងបាទដូចអត់មានបញ្ហាផងជានិស្សិតម្នាក់ទៀតគាត់ក៏មានយោបល់ថាសម្រាប់ខ្ញុំគិតថាបើសិនជាគាត់អត់អាចធ្វើការដឹកនាំបកបានអញ្ចឹងការប្រជាជនគឺគាត់អត់ព្រមយល់ព្រមព្រោះប្រជាជនចូលចិត្តគណៈបកដែលមានហៅថាទៀមទានៅសិទ្ធឲ្យពួកគាត់ការលាឈប់ពីគណៈបកសង្គ្រោះជាតិរបស់លោកសំរងស៊ីនៅពេលនេះគឺចំពេលដែលគណៈបកប្រជាជនកម្ពុជាកំពុងជំរុញការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយការវិសោធនកម្មច្បាប់នេះដែលនឹងអាចមានចំណុចនិយាយអំពីការដែលមិនអនុញ្ញាតឲ្យតន់ដិតរឿងអ្នកទោសធ្វើជាប្រធាននិងអនុប្រធានគណៈបកនយោបាយនោះនៅមុននេះបន្តិចលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកបានលើកឡើងពីការដែលត្រូវធ្វើវិសោធនកម្មនេះប្រធានគណៈបកប្រជាជនកម្ពុជាលោកលើកឡើងពីភាពចាំបាច់ដែលត្រូវវិសោធនកម្មច្បាប់គណៈបកនយោបាយដូចនេះថាច្បាប់យើងវានៅធូរលំណាស់ព្រោះច្បាប់នេះបង្កើតតាំងពីពេលណាមកដូចជាតាំងពី98ដើម្បីបង្កើតបកនយោបាយស្អីនោះហើយមកដល់ឥឡូវគឺថាវាអោអស់ដេតទៅហើយវាហួសសម័យនៅក្នុងវិជារបស់ក្រសួងមហាផ្ទៃសិទ្ធិបកនយោបាយបកខ្លះសុំច្បាប់បង្កើតតាំងពី2014ឥឡូវគាត់មានស្នាមមេរៃដាក់បកខ្លះ
មានតែឈ្មោះប្រធាននេះប្រធានបកនេះប្រធានបកនោះក៏ប៉ុន្តែអត់គ្រប់ទឹកអញ្ចឹងត្រូវតែកំណត់ក្នុងការធ្វើវិសោធនកម្មដាក់ថាគណៈបកនយោបាយដែលទទួលបាននៅអានេះគេហៅថាសេចក្តីសម្រេចពីក្រសួងមហាផ្ទៃឲ្យបង្កើតណែបកនយោបាយក្នុងរយៈពេលប្រមាណអញ្ចឹងទៅអញ្ចឹងអ្នកឲ្យយោបល់សម័យប្រវល់អាហ្នឹងគួរដាក់ចូលក្នុងមេត្រាមួយទៅហើយមេត្រាមួយទៀតមើលស្អីខ្លះថាទោសទណ្ឌនឹងក៏មិនស្រាលដែរខ្ញុំថាយកតាមថៃហ្មងរាធ្វើខុសធ្ងន់លេងបាក់ចោលហ្មងជាប្រជាប្រដ្ឋសាមញ្ញម្នាក់ដែលកំពុងរស់នៅជាទីក្រុងភ្នំពេញលោកនិយាយថាលោកមិនគាំទ្រចំពោះការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនៅពេលនេះទេលោកមិនធ្វើអត្ថាធិប្បាយចំពោះការលាឈប់ពីប្រធានគណៈបកសង្គ្រោះជាតិរបស់លោកសំរងស៊ីនោះទេក៏ប៉ុន្តែលោកថាប្រសិនជាគ្មានលោកសំរងស៊ីឬគ្មានគណៈបកសង្គ្រោះជាតិនៅក្នុងការបោះឆ្នោតទីលានប្រជាធិបតេយ្យនៅកម្ពុជានឹងរួមតូចលោកបានប្រៀបធៀបកិច្ចការជាតិនេះទៅនឹងការប្រណាំងទូកថាអានេះជាទស្សនៈរបស់ខ្ញុំមួយខ្ញុំយល់ថាធម្មតាអ្នកអុំទូកងបើយើងអុំតែទូកមួយម្នាក់ឯងមិនអាចរកគូប្រណាំងបានយើងមិនអាចថាកំណត់ថាទូកនឹងលេខ1រហូតទេបើអញ្ចឹងការអុំទូកក្នុងអ្នកអុំទូកទាំងអស់មានទូករាប់រយទូកខ្ញុំប្រៀបធៀបពីរឿងបនអុំទូកមួយចុះហើយបានយើងរើសចំណាត់ថ្នាក់លេខ1លេខ2លេខ3ហើយចុះបើទូកតែមួយអុំមួយណាតែបើប្រទេសលទ្ធិប្រជាធិបតេយ្យត្រូវមានគណៈបកដ៏ច្រើនបំផុតដើម្បីប្រឡងប្រជែងគ្នានេះជាទស្សនៈរបស់ខ្ញុំយើងមិនអាចដើរទួមនឹងឯងបានទេព្រោះប្រទេសយើងជាប្រទេសមួយដែលយើងកិច្ចព្រមព្រៀងថ្ងៃ23ដុល្លារឆ្នាំ1991នេះចុះកិច្ចព្រមព្រៀងទីក្រុងប៉ារីសយើងកាន់លទ្ធិប្រជាធិបតេយ្យជានិស្សិតរៀននៅក្នុងមហាវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលម្នាក់យុវជនបានធុញទ្រាន់នឹងបរិយាកាសនយោបាយនៅកម្ពុជាសម្រាប់ខ្ញុំគិតថាពេលដែលគណៈបកពីរគាត់ឆ្លោះគ្នាអញ្ចឹងទីមួយគឺគាត់បែបជាលេងដែលឆាត account ច្រើនពេកពីព្រោះថារឿងខ្លះគាត់ចាប់ផ្ដើមធ្វើអន់ម្ខាងល្អអីចឹងហើយបន្ទាប់មកគាត់ចាប់ផ្ដើមមានបញ្ហាក្នុងហ្នឹងហើយអញ្ចឹងកាលណាលេងចុះលេងឡើងវាពិបាកទៅប្រជាជនទាំងអស់ហើយព្រោះអត់មានពេលទៅអភិវឌ្ឍបានច្រើនគិតតែនិយាយទៅតើតើអំណាចខ្លះនិស្សិតរូបនេះគាត់អះអាងថាគាត់បានដើរទៅក្រៅប្រទេសជាច្រើនប្រទេសហើយលោកខ្មាស់អៀនប្រជាជាតិដទៃទៀតប្រជាជាតិផ្សេងដែលគេមានការយកចិត្តទុកដាក់ពីរដ្ឋាភិបាលក្នុងការកសាងសមត្ថភាពយុវជនវាត្រូវតែក្រោមគេហើយដោយសារតែយើងអត់ទាន់បរឹងសមត្ថភាពខ្លួនយើងបានច្រើនអញ្ចឹងសូមឲ្យរដ្ឋាភិបាលវិចារណ៍ហ្វូខសលើការអប់រំដំបូងមុនគេទៅមកសុខាភិបាលតែត្រូវការជាប្រចាំថ្ងៃហ្នឹងបន្ថែមពីនេះមន្ត្រីបម្រើការនៅក្នុងស្ថានទូតមួយប្រចាំនៅកម្ពុជានៅក្នុងទីក្រុងភ្នំពេញលោកក៏បានបញ្ចេញទស្សនៈជុំវិញស្ថានភាពនយោបាយចុងក្រោយនៅកម្ពុជានេះដែរពលរដ្ឋខ្មែររូបនេះលោកសូមបញ្ចេញយោបល់ពីគម្រោងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនោះយើងមិនគ្រប់គ្រងនរណាបុគ្គលណាមួយទេប៉ុន្តែគាត់ថាដូចខ្ញុំនិយាយចឹងវាកម្លាំងប្រកួតប៉ិនគ្នាដល់ពេលហើយរាល់ថ្ងៃហ្នឹងដូចខ្ញុំនិយាយទៅច្បាប់ហ្នឹងដូចកម្ដៅទៅលើមនុស្សតែម្នាក់ហ្នឹងហ្មងនិយាយចំហ្មងប្រជាជនច្រើនដែរដែលគេមិនពេញចិត្តនឹងច្បាប់ហ្នឹងបាទដល់ពេលយើងវិសោធនកម្មច្បាប់ហ្នឹងទៅវាប៉ះពាល់ច្រើនដោយសារដូចមានតគណៈបកមួយធំរាល់ថ្ងៃហ្នឹងយើងនិយាយទៅថាមានគណៈបកពីរហ្នឹងដែលវាមិនពងប្រកួតប្រជែងគ្នាអញ្ចឹងណាហើយកម្លាំងប៉ិនគ្នាដល់ពេលបើសិនជារំលាយមែនវាអស់កម្លាំងទៅថាវាមានមួយធំមួយទូចទៅវាយគណៈបកច្រើនមែនពហុបកច្រើនមែនប៉ុន្តែគណៈបកផ្សេងមិនអាចបើយើងនិយាយពីកម្លាំងការប្រកួតនេះគឺវាអត់អាចទៅរួចបើទោះបីជាលោកសំរងស៊ីបានលាឈប់ពីប្រធានគណៈបកប្រឆាំងការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយច្បាប់ស្ដីពីគណៈបកនយោបាយដែលបានប្រកាសឲ្យប្រើប្រាស់តាំងពីឆ្នាំ1997មកនោះទំនងនឹងធ្វើឡើងនៅចុងខែកុម្ភៈឆាប់នេះសម្រាប់គណៈបកប្រជាជនកម្ពុជាការធ្វើវិសោធនកម្មនេះមិនសំដៅលើបុគ្គលណាគណៈបកណាមួយនោះទេស្ដាប់ព័ត៌មានទាន់ហេតុការណ៍របស់វិទ្យុបារាំង RFI 1ម៉ោងម្ដងពេលព្រឹកនៅម៉ោង 8:30 នាទីម៉ោង 9:30 នាទីម៉ោង 10:30 នាទីនិងម៉ោង 11:30 នាទីថ្ងៃរសៀលនៅម៉ោង 2:30 នាទីម៉ោង 3:30 នាទីម៉ោង 4:30 នាទីនិងម៉ោង 5:30 នាទីស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នក
លោកស្រីអ្នកនាងកញ្ញាកម្មវិធីសម្រាប់ព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណនៅភក្ដីភាពរបស់លោកអ្នកនៅក្នុងការតាមដានស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ចាប់ពីម៉ោង 8 តទៅនឹងមានព័ត៌មានជាភាសាបារាំងដែលផ្សាយរៀងរាល់1ម៉ោងម្ដងដែលឡែកម៉ោង 8:30 នាទីនឹងមានព័ត៌មានខ្លីជាភាសាខ្មែរដែលផ្សាយរៀងរាល់1ម៉ោងម្ដងផងដែរអរគុណវិសាលដែលបានគ្រប់គ្រងបញ្ជាផ្នែកបច្ចេកទេសពេលនេះខ្ញុំបាទសុនមេសាព្រមទាំងសហការីនៅក្នុងវិទ្យុទាំងអស់សូមអរគុណនិងសូមជម្រាបលាលោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង